ជំរាបសួរអ្នកទាំងអស់គ្នាយើងស្ថិតនៅក្នុង Minecraft Survival។ OK អញ្ចឹងដូចគ្នាបានដឹងហើយថាខ្ញុំនៅក្នុងវគ្គហ្នឹងថាខ្ញុំចង់ធ្វើអីគេអញ្ចឹងនៅក្នុងវគ្គនេះដែរខ្ញុំសូមបញ្ជាក់គ្នាម្ដងទៀតគឺខ្ញុំមានគម្រោងថានឹងធ្វើផ្ទះហើយផ្ទះយើងគឺយើងធ្វើនៅកន្លែងនេះឯងដែលយើងកំណត់សង្កល់ថាកន្លែងហ្នឹងឯងគឺជាកន្លែងដែលយើងធ្វើផ្ទះហើយខ្ញុំគិតថាធ្វើផ្ទះចិត្តភូមិទី1ឥឡូវខ្ញុំប្រាប់អ្នកគ្នាទី1ហ្នឹងយើងអាច trade អីវ៉ាន់ជាមួយអ្នកភូមិអ្នកភូមិវាអាច trade អីវ៉ាន់ជាមួយយើងបានដូចជា emerald ដូចជាអីហ្នឹងទៅហើយយើងយក emerald ហ្នឹងទៅដូរវាដើម្បីយកអាវុធខ្លាំងខ្លាំងដូចជា die enchant អីជាដើមអញ្ចឹងបញ្យល់បានតែប៉ុណ្ណឹងហើយអីដែលយើងត្រូវធ្វើដល់ហើយគឺយើងត្រូវកាប់ឈើហើយខ្ញុំអត់តមានបន្ថៅទេខ្ញុំត្រូវការផលិតបន្ថៅមួយសិនរៀងវល់ទីគ្នាខ្ញុំទំបាត់ដៃហ្គេមអញ្ចឹងរៀងតែគាត់ថាដូចយ៉ាប់យ៉ាប់តិចហ៎តែមិនអីទេគ្នាខ្ញុំជំនាញដែរហ្នឹងចឹងឥឡូវយើងផលិតជាមួយនឹងបន្ថៅបន្ថៅមួយគឺបន្ថៅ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 ស្អីថៅ what the fuck អត់មានដែកចឹងឥឡូវខ្ញុំយកដែកមកនេះហើយយើងមិនផលិតតែបន្ថៅណាគ្នាយើងផលិតទាំងនេះទៀតផលិតទាំងអាវទាំងអីទៀតអញ្ចឹងយើងផលិតថៅមកនេះចូលយើងក្លិចយកវាយើងផលិតមកហើយមួយទៀតមើលខ្ញុំមើលសិនថាខ្ញុំខ្វះអីអូឡើងមកតួខ្លួនគ្នានិយាយទៅខ្វះទាំងអាវទាំងខោស្បែកជើងទាំងអីហ្មងយើងផលិតទាំងអស់មកនេះគាត់ជាផលិតគឺគេផលិតបែបហ្នឹងឯង OK ហើយយើងយកដាវថ្មបោះចោលមកចឹងឥឡូវដល់ម៉ោងដែលយើងត្រូវពាក់អាវហើយនេះដូចជាខាអាវខោហ្នឹងពាក់ឲ្យខ្ទេចមកគ្នានេះពាក់ដោះខោស្បែកចេញទៅ OK ហើយយើងត្រូវការមួយទៀតគឺហឹបដែលយើងត្រូវការដាក់វានេះទុកកន្លែងនេះអញ្ចឹងយើងទុកអារបស់ណាដែលវាអត់សូវមានប្រយោជន៍អីចឹងទៅ sugar cane អីចឹងទៅនៃការនឹងឯងហើយរោមជានេះយើងក៏ធ្វើដែរទៅ OK អញ្ចឹងយើងត្រូវការយកដាវមកអីមកដាក់កន្លែងនេះដើម្បីយើងសំណុកក្នុងការយើងលេងបាទយើងទុកកន្លែងហ្នឹងមកនេះ pickaxe អីនេះអញ្ចឹងឥឡូវបេសកកម្មយើងគឺយើងទៅកាប់ឈើកាប់ឲ្យឆាប់រហ័សឲ្យគ្នាអញ្ចឹងយើងទៅការកាប់មកបាទ OK គ្នាអញ្ចឹងយើងជីកយកថ្មដើម្បីយកវាមកធ្វើជានិយាយទៅដូចជាសម្ភារៈផ្ទះអ្នកគ្នាដឹងហើយយើងត្រូវការថ្មត្រូវការឈើជាដើមហើយខ្ញុំជីកបានប៉ះដៃប៉ុន្តែខ្ញុំមិនខ្វល់ទេខ្ញុំខ្ជិលជីកខ្ជិលអីខ្ញុំត្រូវការថ្មវគ្គនេះខ្ញុំត្រូវការថ្មហើយនឹងឈើអញ្ចឹងដែកគឺថាខ្ញុំអត់តន់ចង់បានទេចាំវគ្គ episode ក្រោយខ្ញុំយើងទៅដើររក diamond ហ្មងទៅដែកលេងសំខាន់ចំពោះយើងណាគ្នាបាក់ពីឯងទៀតឥឡូវសោះពីឯងមួយទៀតយេខ្ញុំគិតថាថ្មវាច្រើនដែរយើងឡើងទៅលើវិញបាទហើយរបៀបដែលយើងត្រូវការផលិតហ្នឹងគឺយើងមានឈើស្រាប់ឈើយើងមានស្រាប់អញ what the fuck bro what ហើយឈើណា OK យល់គ្រប់យ៉ាង bro យល់គ្រប់យ៉ាងនេះចោះអ្នកនេះស្អីគេ bro អានេះគេហ៎ what the fuck ខ្វែងគិតអីហ៎គិតអី bro ចឹងឥឡូវយើងនេះមកយើងដាក់យើងរកកន្លែងអញ្ចឹងទីតាំងកន្លែងនេះគឺវាតំណងខ្លាំងមែនតើដែលខ្ញុំអាចធ្វើផ្ទះបានវាវាលអីវាវាលវាវាលវាខ្លាំងវាអែមវាតែខ្ជិលនិយាយច្រើនអញ្ចឹងឥឡូវខ្ញុំចាប់ដើមធ្វើ2 3 4មន់នេះចេញបាត់មន់តាណាមិនចឹងផ្ទះយើងគឺបានក្រុងឆ្អឹងប៉ុណ្ណេះយើងត្រូវការទ្វារទៀតបាទខ្ញុំទៅជីកខ្សាច់សិនខ្ញុំផលិតប៉ែលមួយសិនប៉ែលថ្មបានហើយហើយយើងក្រមែនតើដែកនេះគ្នាអត់ច្រើនទេមកល្មមទេបាទតោះឥឡូវយើងចាប់បានជីកខ្សាច់ ដើម្បីយកវាមកដុតចេញពីកញ្ចក់ OK អត់ពិបាកអីទេអ្នកគ្នាចក្រានដែលយើងមានគឺជាចក្រានមួយនេះដែលវាអាចដុតជាមួយនឹងកញ្ចក់បាននេះ furnace ចឹងដាក់អញ្ចឹងមកនេះឥឡូវយើងដុតមកបាទបន្តនៅខាងជាន់ក្រោមទៀតដែលយើងត្រូវការជីកដីបាទដើម្បីដាក់កម្រាលវា អូយកមុំអ្នកគ្នាអញ្ចឹងឥឡូវនេះយើងទៅដីសិនបាទអត់កើតទេបាទអត់ដេកចាប់តែម្ដងនៅក្នុង Minecraft គឺចាប់ណាស់ភ្លឺវិញហើយអញ្ចឹងអីយើងត្រូវធ្វើគឺវាត្រូវការកម្រាលដែលយើងត្រូវការដាក់ផ្ទះអឺឥឡូវយើងរៀបកម្រាលវាមកខ្ញុំចូលចិត្តដាក់ឈើមែនតើដោយសារឈើនេះនិយាយទៅខ្ញុំគឺនិយាយខ្លីគឺមនុស្សស្មោះត្រង់ខ្ញុំថាស្រឡាញ់អីស្រឡាញ់នឹងចូលចិត្តចូលចិត្តនឹងហ្មងអត់ប្រែប្រួលដូចជាឈើនេះជាដើមខ្ញុំលេងច្រើនវីដេអូអ្នកគ្នាច្រើនឃើញថាអ្នកដែលគាត់ស្គាល់ខ្ញុំតិចតួចហ្នឹងគាត់ឃើញថាខ្ញុំចូលចិត្តប្រើតាឈើហ្នឹងឯងសារតែវាចំណងចំណូលចិត្តរបស់មនុស្សណាអ្នកគ្នាអញ្ចឹងឈើនេះគឺខ្ញុំចូលចិត្តប្រើវាមែនទែននៅក្នុងការដាក់កម្រាលឬក៏ប្រើធ្វើផ្ទះអញ្ចឹងទៅតែអាចខ្វះបានណាបើឈើ spruce ខ្ញុំឃើញ YouTuber គេច្រើនគឺគាត់ចូលចិត្តដែរប៉ុន្តែខ្ញុំអត់ចូលចិត្តទេអ្នកគ្នាខ្ញុំនិយាយខ្លីអ្នកគ្នាដឹងហើយថាខ្ញុំដាក់រហស្សនាមថាព្រៃ spruce ឬក៏តំបន់ spruce តំបន់ឈើខ្មៅខ្ញុំហៅថាតំបន់ខ្មោចអញ្ចឹងអាចនិយាយថាខ្ញុំគឺអត់ចូលចិត្តតំបន់ហ្នឹងទេហើយខ្ញុំមកធ្វើវីដេអូនេះគឺខានធ្វើយូរណាស់ហើយហើយមូលហេតុហ្នឹងមិនមែនបញ្ហាទេគឺបញ្ហាទូរស័ព្ទតែម្ដងហើយខ្ញុំសូមនិយាយប្រាប់គ្នាតែប៉ុណ្្នឹងសង្ខេបខ្លីៗហើយខ្ញុំតោះឥឡូវយើងចាប់ផ្ដើមយកកញ្ចក់មកនេះកញ្ចក់គឺបែបនេះគ្នាគឺយើងដុតជាមួយនឹង furnace ទៅធម្មតាធម្មតានិយាយទៅងាយយល់មែនទែនតែខ្ញុំសូមបញ្ជាក់គ្នាតិចនៅក្នុង Java គឺបែបនេះគឺកញ្ចក់អញ្ចឹងហើយនៅក្នុង Bedrock គឺកញ្ចក់អញ្ចឹងខ្ញុំប្រាប់ឲ្យហើយអី Minecraft ដូចគ្នាទេវាមាន Bedrock Java ហើយនិង Minecraft នេះគឺ Minecraft Premium អាហ្នឹងគេទិញលុយនេះគ្នាខ្ញុំអត់ដឹងគេធ្វើមិនដែរតែខ្ញុំឮពីច្រើនគឺខ្ញុំឮគេថាគេទិញលុយតែអា Minecraft Premium គឺវាសប្បាយលេងថាដឹងសប្បាយមិនទេនេះគ្នាតែខ្ញុំអត់ដឹងស្អីខ្ញុំលេងតែអញ្ចេះក៏សប្បាយដែរបើចាំ Premium Premium មួយទេអឺយើងយកកញ្ចក់មកទៀតមកបាទខ្ញុំធ្វើចាប់ដើមធ្វើវីដេអូតាំងពីឆ្នាំដូចជា2020 23អ្នកគ្នាពេលហ្នឹងគឺខ្ញុំធ្វើដូចជាខ្ទង់ខែ9ខែ9ខែ8ខែ9ហ្នឹងឯងហើយធ្វើពេលហ្នឹងគឺវាអត់សូវផ្ទុះទេនិយាយខ្លះអត់ផ្ទុះហ្មងសំបីតែឥឡូវក៏នៅតែស្ទើរដែរគឺខ្ញុំនិយាយប្រាប់អ្នកគ្នាខ្ញុំក៏មិនថាខ្ញុំល្បីដែរប៉ុន្តែខ្ញុំនិយាយទៅខ្ញុំអាចថាមនុស្សខ្លះគឺមានជំនាញតខ្លួនខ្ញុំចង់និយាយប្រាប់ពួកគាត់ថាគាត់មានជំនាញគួរតែនិយាយទៅគួរតែបង្កើតវីដេអូឬក៏បង្កើតអីមួយដែលវាឡូយពេលសម័យគឺជាសម័យ digital សម័យបច្ចេកវិទ្យាយើងត្រូវការអ្នកចេះដឹងមែនតើស្រុកខ្មែរយើងអញ្ចឹងយើងផលិតទ្វារគ្នាយើងកុំនិយាយទៅប៉ែច្រើនយើងប៉ុណ្ណឹងបានហើយចូលក្នុងរឿង Minecraft យើងវិញ OK អញ្ចឹងយើងដាក់ទ្វារមកបាទដាក់ទ្វារចាំធ្វើជាន់លើមួយទៀតខ្ញុំគិតថាខ្ញុំចង់ធ្វើពីរជាន់បានវាឡូយអីខ្ញុំមានអារម្មណ៍ថាខ្ញុំឥឡូវចិត្តពីរជាន់មែនតើតែធ្វើអីចិត្តពីរជាន់មកដឹងមិនទេខុសហើយដាក់ខាងនេះ OK អញ្ចឹងម៉ោងដែលយើងត្រូវធ្វើជាន់លើហើយបាទហើយដើម្បីធ្វើជាន់លើបានគឺគ្មានធ្វើអីទេក្រៅពីឈើបាទលើ1 2 3បាទឥឡូវនេះគឺថាជាន់ទី2បានរួចរាល់ហើយគឺថាវាមើលទៅតំណងយ៉ាងដែរហ្នឹងណាអ្នកគ្នាខ្ញុំគិតថាខ្ញុំផលិតចេញពីថ្មដបូលវាយើងត្រូវការថ្មប៉ុន្តែថ្មគឺយើងគឺចិត្តអស់ទៀតហើយអ្នកគ្នាសំបីតែឈើក៏ចិត្តអស់ដែរហើយយើងត្រូវការកាប់បន្ថែមទៀតបាទអញ្ចឹងខ្ញុំគិតថាខ្ញុំចុះទៅកាប់ថ្មបន្ថែមទៀតសិន ខ្ញុំគិតថាថ្មប៉ុណ្ណឹងគឺវាគ្រប់គ្រាន់សម្រាប់យើងហើយបាទមកទុកមកប្លុកចឹងដើម្បីយើងចំណាំថាកន្លែងនេះគឺជាកន្លែងជីកឥឡូវយើងចាប់ផ្ដើមញ៉ាំនំប៉័ងសិនហើយតែប៉ុណ្ណេះបាត់ឃ្លានអញ្ចឹងឥឡូវយើងផលិតមកនេះជាមួយនឹងនេះគឺយើងផលិតដបូលវាបាទអញ្ចឹងបាន52ដុំដែរប៉ុណ្ណឹងគឺវាគ្រប់គ្រាន់ហើយសម្រាប់យើងនេះអញ្ចឹងទៀតមក អូជាតិ Oh my god លឹបចូលទៅដេកយកបណ្ដោយអូអ្នកសោះនេះគ្នាចំពោះផ្ទះយើងគឺចិត្តហើយ100%ហើយនៅសល់តែកញ្ចក់ហើយនឹងខាងនេះខ្ញុំប្រាប់គ្នាកន្លែងនេះនេះនៅសល់កន្លែងហ្នឹងទៀតនេះគេឃើញឆ្កងអត់អញ្ចឹងនៅសល់កញ្ចក់ហើយនឹងកន្លែងហ្នឹងទៀតខ្ញុំធ្វើអ្នកគ្នាមើលចំចំចំមកពីណា bro មកពីណា bro លក់អីគេហ្នឹងខ្ញុំទិញផងមើលកឆាថ្នាំអូអត់ទិញ bro ទិញអ្នកគ្នាមើលឯនេះឃើញអត់អញ្ចឹងមិនថាខ្ញុំរៀបគឺប្រុងប្រយ័ត្នមែនតើអត់ប្រុងប្រយ័ត្នចប់ហ្មងបាយឡែវហ្មងទៅណាទៅប្រុងប្រយ័ត្នគឺចប់ទាំងដល់គ្នាអញ្ចឹងឥឡូវយើងដាក់អញ្ចឹង OK ពេលនេះគឺយើងផ្ដោតទៅលើការធ្វើផ្ទះ OK អញ្ចឹងគឺរួចរាល់ហើយខាងនេះហើយមានចំហៀងផ្ទះមានក្រោយផ្ទះអីហ្នឹងគឺយើងធ្វើរួចរាល់ហើយនៅតែកញ្ចក់យើងកាប់ដីវិញមកអញ្ចឹងចដែលគឺយើងដាក់ទាំងសងខាងចេះមកនេះដាក់ខាងនេះផងខាងផងបាទអញ្ចឹងយើងឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើកន្លែងចដែលសិនដើម្បីយើងអាចឡើងទៅបានដោយងាយដោយយើងមិនពិបាកបាទអញ្ចឹងមកនេះអញ្ចឹងមក OK អញ្ចឹងយើងធ្វើមកនេះប៉ុណ្្នឹងមកតោះបន្តិចដាក់ចដែលចេះមកនេះយើងតែប៉ុណ្្នឹងក៏បានមកឡើងទៅភ្លើងដល់ហើយបាទគេដូចជាទៅភ្លើងនេះគ្នាអញ្ចឹងយើងមើលខ្ញុំដាក់ភ្លើងនៅលើវិញបីកុំឲ្យវាទៅយើងដាក់លើចេះវិញបាទចេះអញ្ចឹងមក OK អញ្ចឹងយើងឡើងទៅលើមកដើម្បីយើងត្រៀមកញ្ចក់ yes OK ឡើងចង់រួចចង់តាក់ទៀតនេះអញ្ចឹងកញ្ចក់យើងដាក់អញ្ចឹងមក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 អស់មកនេះអញ្ចឹងចាំមើលខ្ញុំធ្វើដឹងឲ្យចេញលយហ្មង yes អញ្ចឹងដាក់ចេះចេះនេះគេមើលខ្ញុំធ្វើតែមួយផ្លែឡើងកញ្ចក់អស់មកកណោបាទនិយាយទៅយ៉ាប់មែនអាកញ្ចក់នេះគឺយើងត្រូវការច្រើននេះគ្នាសំខាន់នេះខ្ញុំត្រូវការដុតវាទៀតហើយដូចជាប្រហែលត្រូវការតិចតួចដែរនឹងមិនច្រើនមែនហ្នឹងត្រូវការតែប្រហែល OK យើងឆ្លៀតពេលហ្នឹងយើងកាប់យកក្រែយកអីទៅដាក់នៅក្នុងផ្ទះអីវ៉ាន់នេះគឺអញញ៉ៃមែនតើឡើងណែនក្តោនេះគ្នាមើលបានគឺដឹងហើយជាងនេះគឺជាក្រានគឺយើងត្រូវទុកវានៅកន្លែងនេះដើម្បីដុតតោះទុកអត់ទាន់ត្រូវការទេនេះដូចជាដីដូចជាអីនេះ OK អញ្ចឹងបន្តមកទៀតគឺយើងត្រូវការទៅកាប់ចក្រាននោះមកដើម្បីយកខ្សាច់យកអីកាប់យកទៅចក្រានមកឲ្យចំណេញអញ្ចឹងកាប់ចឹងមកនេះទៅកញ្ចក់យើងគឺឆ្អិននេះគ្នាទៅខ្ញុំលេងយូរណាស់ដែរហ្នឹងម៉ែឡើងនិយាយឡើងមើលខ្ញុំនិយាយដឹងឡើងចង់បែកបល់ឃើញអត់ OK អញ្ចឹងយើងឡើងទៅលើបាទដើម្បីដាក់ពេញកញ្ចក់យើងហើយបាទយ៉ាអញ្ចឹងដូចជាប៉ុណ្្នឹងឯងចំនឹងខ្វះទៀត bro what the fuck ទៅទុកយកប្រហើយចាឥឡូវឈើនេះក្នុងនេះយើងទុករោមជាងទុក pickaxe ថ្មទុករោមមាន់អីចឹងទៅទុករោមគោសាច់អីចឹងសាច់ឆៅអីចឹងទៅគ្នាអញ្ចឹងតែប៉ុណ្្នឹងឯងបាទហើយយើងប្រមូលដៃទុកប៉ុណ្្នឹងវិញចាឥឡូវយើងញ៉ាំមួយសិនសាយើងឃ្លា។ ខ្ញុំដាក់ថចតែខាងក្រោមទេប៉ុន្តែខាងលើអត់បានដាក់អញ្ចឹងខ្ញុំត្រូវការតែដាក់ខាងលើទៀតដើម្បីវាភ្លឺអញ្ចឹងដាក់នេះមួយនេះមួយ OK ឥឡូវដូចជាមានហើយយើងមិនបាច់ដាក់ទេហើយក្រែខ្ញុំចង់ដាក់ដេកវានៅក្រៅខ្ញុំអត់ចូលចិត្តដេកនៅលើខ្ញុំចង់ដេកនៅក្រៅដេកក្រោមវាជាក់ស្រួលអញ្ចឹងណាចង់មកឡើងទៅលើ bro ចាឥឡូវយើងដាក់ក្រែឡើងនេះហើយដាក់គិតទៅដាក់ឡើងនេះបាទនេះ spawn ឲ្យហើយមកចុំ clean ទៀតញ៉ាំនៅប៉ា OK អញ្ចឹងយកកញ្ចក់យើងមកនេះស្អីកញ្ចក់អានមួយអឺមិនទៅ what the bro មកធ្វើចឹងហ៎បងក្រផង Oh my God, bro មកធ្វើចឹងព្រោះឯងធ្វើតំណើបតំណើបចឹងហ៎ Oh my God, oh my God, right. What the fuck? ចាឥឡូវយើងចាំវាមកគ្នាចាំតែបន្តិចឆ្អិនហើយឆ្អិនមួយបាទឆ្អិនមួយសល់មួយទៀតត្រូវការមួយទៀតដើម្បីយកវាទៅដាក់ចិត្តប្អួយបាទនិយាយទៅគាត់តែអាហ្នឹងឡើងស៊ីម៉ោងអស់ប្រហែល2នាទីឯង Oh my God, bro ចាឥឡូវយើងទិញត្រូវការប្រូឯងហើយទៅប៉ុណ្្នឹងបានហើយបាទថតតែ2ទៀតហេ what the ចំមិនដៃចឹង bro មិនដៃចឹងអត់ស្រួលដៃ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 ខ្ញុំគឺយ៉ាប់តែម្ដងគ្នាឲ្យតែលេងយូរដល់ញ័រដៃហ្មងពេញ Oh my God, bro មិនទៅដាក់កញ្ចក់ពេញហ្នឹងកញ្ចក់ខាតអស់មកនេះចោមយៈឡើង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  OK ផ្លឹបតែប៉ុណ្ណេះគឺរួចរាល់ជាស្រេចអញ្ចឹងអ្នកគ្នានេះគឺជាផ្ទះយើងហ្នឹងហើយអញ្ចឹងយើងទៅដេកសិនចាំស្អែកយើង review បាទស្អែកយើងអស់កម្លាំងហើយអញ្ចឹងយើងដេកសិនបាទដើម្បីយើង review ស្អែកហ្នឹង OK អញ្ចឹងទុកអានេះទុកក្នុងខ្លួនយើងមកនេះយ៉ាច្រឡំអស់ចោលជួយអញញ៉ៃម៉េះ bro អញ្ចឹងអានេះគឺផ្ទះរបស់ខ្ញុំនៅគ្នាអញ្ចឹងគឺរួចរាល់ជាការស្រេចតែម្ដងបាទទាំងជាន់លើទាំងជាន់ក្រោមទាំងចំហៀងទាំងអីគឺរួចរាល់អស់ហើយហើយនៅតែយើងយកអីវ៉ាន់មកដាក់ដូចជាចក្រានដូចជាហឹបដូចជាអីវ៉ាន់ផ្សេងផ្សេងហ្នឹងហើយតែយើងអាចធ្វើអីនៅលើហ្នឹងបាននិយាយទៅដែលយើងអាចធ្វើនៅលើហ្នឹងបានគឺមាន enchanting table ជាពិសេសតែម្ដងគឺខ្ញុំ red ហ្នឹងតែម្ដងអញ្ចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងអញ្ចឹង episode ក្រោយយើងនឹងអាចទៅចេញរកជាមួយនឹង diamond អញ្ចឹងយើងអាចនឹង trade ជាមួយពួក villager អីផងនឹងគ្នាហើយមួយទៀតនោះខ្ញុំគិតថាខ្ញុំចង់ផ្សងលេងលេងក៏លោកជួបពួក villager អញ្ចឹងណា episode ក្រោយ episode នេះគឺអញ្ញាញ៉ៃគេមកបានប៉ុណ្្នឹងឯង bye bye.